4យ៉ាងនៃផ្លែត្រប់សម្រាប់សុខភាពផ្លែត្រប់មានសារៈប្រយោជន៍ច្រើនណាស់ដូចជាសម្បូរទៅដោយជាតិសរសៃកាបូไฮដ្រាតវីតាមីន C វីតាមីន A វីតាមីន A1 វីតាមីន B2 និងវីតាមីន C ប្រូតេអ៊ីនកាល់ស្យូមផូស្វ័រជាតិដែកជាដើមយ៉ាងណាមិញផ្លែត្រប់គឺមានអត្ថប្រយោជន៍ច្រើនជាងនេះទៅទៀត 1. ជួយសម្រួលការបន្ទោបង់រាល់ជាតិសរសៃនៅក្នុងផ្លែត្រប់នឹងនាំមកនៅពពុះកាកសំណល់ក្នុងពោះវៀនធំតាមរយៈការបញ្ចេញចោលជួយលាងក្រពះនិងជួយសម្រួលដល់ការបន្ទោបង់ 2. រក្សាតុល្យភាពប្រព័ន្ធនៅក្នុងសារពាង្គកាយផ្លែត្រប់សម្បូរទៅដោយជាតិប៉ូតាស្យូមដែលមានសារៈប្រយោជន៍ចំពោះប្រព័ន្ធពាសពេញសារពាង្គកាយដោយជួយរក្សាកម្រិតសម្ពាធឈាមនិងទី3ជួយក្នុងការសម្រកទម្ងន់ ចំពោះមនរីដែលមានបំណងចង់សម្រកទម្ងន់អ្នកអាចទទួលទានផ្លែត្រប់នេះបានព្រោះថាវាជាប្រភេទបន្លែដែលផ្ដល់ថាមពលទាបតែសម្បូរទៅដោយជាតិសរសៃដែលងាយឲ្យអ្នកទទួលអារម្មណ៍ថាឆាប់ឆ្អែតក្នុងការទទួលទានផ្លែត្រប់ដែលស្រស់វាមានអត្ថប្រយោជន៍ជាងទទួលទានដោយការឆ្អិនយ៉ាងណាមិញអ្នកគួរតែយកចិត្តទុកដាក់រក្សាអនាម័យក្នុងការលាងសម្អាតក៏ដូចជាចម្អិនផងដែរសូមអរគុណសម្រាប់ការតាមដានCambodia Flash News